នារុស៊ីលថ្ងៃទី2ខែមីនាឆ្នាំ2020ឯកឧត្តមបណ្ឌិតម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បាននាំយកអំណោយរបស់ឯកឧត្តមនិងលោកជំទាវផ្ទាល់ទៅចែកជូនដល់លោកតាលោកយាយជនចាស់ជរាគ្មានទីពឹងចំនួន10គ្រួសារស្ថិតក្នុងភូមិត្រពាំងចងនិងភូមិកោះកែវស្រុកបាកានខេត្តពោធិ៍សាត់អំណោយដែលចែកជូនក្នុងមួយគ្រួសារទទួលបានអង្ករ30គីឡូក្រាមទឹកត្រី3ដបទឹកស៊ីអ៊ូ3ដបត្រីខប1យួរសរង1ក្រម៉ា1ទឹកក្រូច1យួរមី1កែសនិងថវិកា10ម៉ឺនរៀលបន្ទាប់មកឯកឧត្តមក៏បានបន្តដំណើរនាំយកអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ទៅចែកជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយខ្ចលកន្ត្រាក់កាលពីថ្ងៃទី1ខែមេសាឆ្នាំ2020កន្លងទៅថ្មីៗនេះចំនួន64គ្រួសារនៅឃុំខ្នាលតតឹងឃុំរំលេចស្រុកបាកាននិងឃុំតាឡូឃុំផ្ទះរុងស្រុកតាឡូសានជ័យឯកឧត្តមម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់និងជាប្រធានគណៈកម្មការសាខាកាកបាទក្រហមកម្ពុជាខេត្តក៏បានពំនាំនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសម្ដេចកតេប្របណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជានិច្ចកាលតែងតែយកចិត្តទុកដាក់គិតគូរចំពោះសុខទុក្ខប្រជាពលរដ្ឋគ្រប់រូបមិនប្រកាន់វណ្ណៈពណ៌សម្បុរសាសនានិងនិន្នាការនយោបាយអ្វីឡើយស្របតាមពាក្យស្លោកមួយនិយាយថាទីណាមានទុក្ខលំបាកទីនោះមានកាកបាទក្រហមឯកឧត្តមសូមចូលរួមសោកស្ដាយជាមួយបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារខ្យល់កន្ត្រាក់ធ្វើឲ្យខូចខាតទ្រព្យសម្បត្តិរួមមានរលំផ្ទះនិងប៉ាងដំបូលនាពេលនេះនឹងបានផ្ដាំផ្ញើសូមឲ្យមានការប្រុងប្រយ័ត្ននៅពេលភ្លៀងត្រូវរកកន្លែងមានសុវត្ថិភាពជ្រកដើម្បីជៀសវាងគ្រោះថ្នាក់កើតឡើងជាយថាហេតុត្បិតត្បិតអំណោយដែលនាំយកមកចែកជូនបងប្អូននាពេលនេះមានចំនួនតិចតួចក្តីមិនសមល្មមនឹងការខាតបង់របស់បងប្អូនប្រជាពលរដ្ឋក៏ពិតមែនប៉ុន្តែវាអាចជួយសម្រាលទុក្ខលំបាកបានមួយរយៈហើយក៏ជាការបង្ហាញនូវការយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋគ្រប់រូបពីសំណាក់ថ្នាក់ដឹកនាំជាពិសេសគឺកាកបាទក្រហមកម្ពុជាដែលមានសម្ដេចកតេប្របណ្ឌិតបុរនីហ៊ុនសែនជាប្រធានឯកឧត្តមមានប្រសាសន៍ទៀតថាសម្រាប់ខេត្តពោធិ៍សាត់រហូតមកដល់ពេលនេះនៅមិនទាន់មានអ្នកឆ្លងជំងឺកូវីដ -19 នៅឡើយទេយើងឃើញថាប្រមាណថ្ងៃកន្លងមកនេះមានបងប្អូនពលករចំណាក់ស្រុកទាំងក្នុងនិងក្រៅប្រទេសរាប់ពាន់នាក់ដែលវិលត្រឡប់ចូលមកកាន់ស្រុកកំណើតវិញដោយមិនបានដឹងថាក្នុងចំណោមមនុស្សទាំងអស់នោះមានផ្ទុកជំងឺកូវីដ -19 ឬអត់នោះទេពេលនោះដែរគណៈកម្មការប្រយុទ្ធនឹងជំងឺកូវីដ -19 ខេត្តពោធិ៍សាត់បានដាក់ចេញនូវវិធានការយ៉ាងម៉ឺងម៉ាត់ដើម្បីអនុវត្តតាមការណែនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងសុខាភិបាលដែលជំរុញឲ្យអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ថ្នាក់មន្ត្រីជំនាញពាក់ព័ន្ធកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទនិងលោកមេភូមិមេឃុំត្រូវរួមគ្នាចូលរួមបង្ការនិងទប់ស្កាត់ជំងឺកូវីដ -19 នេះទាំងអស់គ្នាដើម្បីបង្ការនិងទប់ស្កាត់ជំងឺកូវីដ -19 មិនឲ្យចម្លងមកយើងបានត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដូចជាត្រូវលាងដៃជាមួយសាប៊ូឬអាកុលមុនពេលបរិភោគអាហារនិងកាន់វត្ថុអ្វីមួយជាពិសេសពុកម៉ែពូមីងដែលមានបងប្អូនកូនក្មួយយើងណាទើបតែត្រឡប់មកពីធ្វើការនៅក្រៅប្រទេសត្រូវណែនាំឲ្យពួកគាត់ស្នាក់នៅក្នុងបន្ទប់ឲ្យឆ្ងាយពីក្រុមគ្រួសារចំនួន14ថ្ងៃជាមុនសិនប្រសិនបើពួកគាត់មានរោគសញ្ញាមួយចំនួនដូចជាគ្រុនក្តៅ38អង្សាសេក្អកហៀសំបោរឈឺបំពង់កនិងពិបាកដកដង្ហើមសូមពុកម៉ែបងប្អូនប្រជាពលរដ្ឋត្រូវជំរុញឲ្យគាត់ទៅមណ្ឌលសុខភាពដើម្បីឲ្យក្រុមគ្រូពេទ្យពិនិត្យនិងតាមដានឲ្យបានច្បាស់លាស់
៌សូមបញ្ជាក់ថាអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តដែលបានផ្ដល់ជូនដល់គ្រួសាររងគ្រោះដោយសារខ្យល់កន្ត្រាក់ក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមតង់មួយមុង1កន្ទេល1ភួយ1សរុង1ក្រមា1និងថវិកា 50,000 រៀលដោយឡែកគ្រួសារដែលរលំផ្ទះនិងប៉ាងដំបូលទាំងស្រុងឯកឧត្តមបានជួយសង្កសីចំនួន40សន្លឹកបន្ថែមទៀតផងដែរ។